អ្នកទាំងអស់គ្នាស្គាល់ខ្ញុំពីច្រើនតាមរយៈ content ដែលមានសម្លេងរបស់ខ្ញុំគឺអ្នកទាំងអស់គ្នាបើបានទៅប្រាំងទៅប៉ារីសខ្ញុំ recommend ឲ្យទៅញ៉ាំបសទេហើមអ៊ីម៉ាប់ដែលលក់នៅក្រុមអ្នកទួ Eiffel គាត់លក់ពីម៉ោង 10 យប់រហូតដល់ម៉ោង 5 ភ្លឺមកពេលមួយចានហ្នឹងគឺ4€ ហើយគាត់ free ទៅសក់ឆៅមួយចានទៀតប៉ុន្តែអ្នកទាំងអស់គ្នាអត់ដឹងថាខ្ញុំជាអ្នកណាបើគាត់នោះទេក៏ប៉ុន្តែខ្ញុំគឺជាបុគ្គលិកម្នាក់ដែលធ្វើការនៅក្នុងវិទ្យាស្ថានបារាំងនៅកម្ពុជាដែលអ្នកទាំងអស់គ្នាហៅពីមុនថា Alliance Français ប៉ុន្តែមកដល់ម៉ោងនេះគឺខ្ញុំលែងជាបុគ្គលិកនៃវិទ្យាស្ថានបារាំងទៀតហើយខ្ញុំបានដើរចេញពីកន្លែងការងារដោយហេតុផលមួយគឺខ្ញុំចង់មកធ្វើវីដេអូអ្នកទាំងអស់គ្នាខ្ញុំពិតជាមាន passion នៅលើវីដេអូខ្លះមែនតើទីសោតខ្ញុំមិនមែនទៅតែធ្វើវីដេអូទេខ្ញុំបានធ្វើវីដេអូតាំងពីឆ្នាំ2019មកម្លេះប៉ុន្តែដោយសារតែការរៀនផងឬក៏មិនមានពេលគ្រប់គ្រាន់ផងទើបខ្ញុំធ្វើវីដេអូធ្វើដាច់ហើយមកដល់ពេលនេះខ្ញុំគិតថាខ្ញុំគ្រប់គ្រាន់ឬក៏មានពេលសម្រាប់ធ្វើអ្វីដែលខ្ញុំចូលចិត្តហើយខ្ញុំនៅតែយល់ឃើញថានៅពេលដែលយើងបរាជ័យនៅអ្វីដែលយើងចង់ធ្វើហើយចូលចិត្តជាងយើងសោកស្ដាយនៅថ្ងៃក្រោយថាអត់បានធ្វើឲ្យយើងចង់ធ្វើនិងចូលចិត្តបំផុតហើយនៅក្នុងវីដេអូនេះខ្ញុំប្រាប់ថាហេតុអីបានមកដល់ម៉ោងនេះខ្ញុំមិនទាន់រកការងារថ្មីទាំងដែលខ្ញុំបានដើរចេញពីកន្លែងការងារខ្ញុំហើយអ្នកនរគ្នាគឺខ្ញុំមានហេតុផលគ្រប់គ្រាន់និងមាន plan ច្បាស់លាស់ក្នុងការធ្វើជាអ្នកផលិតវីដេអូមួយនេះដោយខ្ញុំចូលចិត្តខ្លាំងមែនតើហើយកំឡុងពេលដែលខ្ញុំធ្វើការហ្នឹងគឺខ្ញុំសន្មតឲ្យខ្លួនឯងថាគឺខ្ញុំធ្វើការដើម្បីតែសន្សំលុយក្នុងការទិញឧបករណ៍ដូចជាកាមេរ៉ាដូចជា computer ដូចជា microphone ដូចជាអីផ្សេងៗដែលជាមធ្យោបាយក្នុងការផលិតវីដេអូហើយមកដល់ម៉ោងនេះខ្ញុំបានសន្សំលុយមួយចំនួនហើយលុយទាំងអស់នេះគឺខ្ញុំសម្រេចចិត្តថាយកវាទាំងអស់ដើម្បីដាក់ចូលនៅក្នុងវីដេអូតែម្ដងកំណត់ខ្ញុំគឺចេះអ្នកនរគ្នាគឺខ្ញុំយកលុយដែលខ្ញុំបានសន្សំហ្នឹងចំណាយលើវីដេអូនៅក្នុងរូបភាពណាក៏ដោយឲ្យតែបានវីដេអូគឺខ្ញុំនឹងចំណាយក៏បន្តមកបើសិនជាខ្ញុំចាយលុយហ្នឹងអស់ពីខ្លួនហើយបើសិនជាខ្ញុំនៅមិនទាន់បាន benefit ពីការធ្វើវីដេអូរបស់ខ្ញុំទេខ្ញុំប្រកាសណាស់នឹងទៅដាក់ពាក្យធ្វើការម្ដងទៀតក៏ប៉ុន្តែនេះគឺជា mindset របស់ខ្ញុំដែលខ្ញុំបានសម្រេចចិត្តវាខ្ញុំបានគិតវាអញ្ចឹងហើយខ្ញុំត្រូវតែធ្វើវាសិនវាយ៉ាងណាទៀតអានឹងចាំមើលនៅពេលបន្ទាប់យើងអាចដឹងដល់អ្នកគ្នាបានថានៅថ្ងៃមុខវានឹងកើតអីក៏ប៉ុន្តែឥឡូវនេះគឺខ្ញុំបានធ្វើអ្វីដែលខ្ញុំចង់ធ្វើខ្ញុំបានធ្វើវាខ្ញុំកំពុងតែធ្វើវាហើយនៅថ្ងៃមុខ plan របស់ខ្ញុំបើសិនជាខ្ញុំអាច earn money ពី YouTube ឬក៏ពីកន្លែងណាមួយដែលជា benefit ពីការធ្វើវីដេអូហ្នឹងទឹកប្រាក់ដំបូងគឺខ្ញុំអត់ចាយគឺខ្ញុំយកវាទៅឲ្យអ្នកណាម្នាក់ដែលជាអ្នកខ្វះខាតឬក៏ព្យាយាមធ្វើ charity នៅក្នុងទឹកប្រាក់ដែលខ្ញុំទទួលបានហ្នឹងដើម្បីយកវាទៅធ្វើសប្បុរសធម៌ជារៀងរាល់ខែអានេះគឺជាគោលដៅរបស់ខ្ញុំហើយខ្ញុំនឹងធ្វើវាឲ្យបានហើយខ្ញុំសង្ឃឹមថាអ្នកនរគ្នាជួយ subscribe បើសិនជាខ្ញុំអាចសម្រេចនៅគោលដៅរបស់ខ្ញុំហើយពេលដែលខ្ញុំនិយាយនៅពេលនេះគឺយកជាការហើយនៅពេលដែលខ្ញុំផ្ដល់ទៅគេហ្នឹងខ្ញុំក៏សប្បាយចិត្តដែរពួកអីខ្ញុំគឺជាអ្នកជួយចិត្តដាក់ទៀនស្រាប់ហើយខ្ញុំតែងតែផ្ដល់ទៅឲ្យគេនៅអ្វីដែលខ្ញុំមានតាមតែលទ្ធភាពដែលខ្ញុំមានខ្ញុំតែងតែចែករំលែកខ្ញុំគិតថាបុណ្យគឺជាសម្ពាយបុណ្យមួយដែលយើងអាចយកវាទៅថ្ងៃមុខបានយើងអាចមើលវាឃើញក៏ប៉ុន្តែខ្ញុំជឿលើវាហើយ idol របស់ខ្ញុំគឺ Mr Beast គឺខ្ញុំនឹងធ្វើតាមគាត់គឺខ្ញុំនឹងចែករំលែកដោយដែលគាត់កំពុងតែធ្វើសប្តាហ៍ថ្ងៃអរគុណអ្នកនរគ្នាបាយ